សួស្តីដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីមួយទៀតដើម្បីបង្ហាញបងប្អូនទាំងអស់គ្នានេះគឺជាញោមតយងជាចាបែបនេះក្នុងគ្រួសារចាសម្រាប់អ្នកដែលរវល់ធ្វើកាត់កាប់វិញខ្ញុំទៅញ៉ាំឆ្ងាញ់ហើយអត់សូវចំណាយពេលវេលាយូរចាចាបងប្អូនគ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើញោមតយងជាចាតយងជានេះអូខ្ញុំទិញអាឈូស្រាប់ហ្នឹងគេចិត្តជាប្រទេសស្រាប់ហ្នឹងចំនួនប្រហែលជា2ខាងចា៎ហើយនេះជាសាច់មាន់សាច់មាន់ដែលយើងស្ងោររួចហ្នឹងខ្ញុំបេះយកទៅសាច់ផ្លើហើយសាច់ដើមទ្រូងតែបន្តិចទេចា៎ហើយខ្ញុំមានក្រូចឆ្មារមួយហើយថែមមកកណាទៀតណាខ្ញុំប្រើក្រូចឆ្មារមួយហើយថែមមកកណាទៀតចា៎ហើយខ្ញុំមានជីកហមហើយជីធ្វើត្រីចាជីធ្វើវិញខ្ញុំដាក់បន្តិចទេដោយសារខ្ញុំអស់ណាខ្ញុំប្រើតែបន្តិចទេហើយនេះខ្ទឹមសចាយើងចិញ្ច្រាំតូចៗទៅខ្ញុំប្រើ3អំតូចៗណាហើយទឹកត្រីនេះខ្ញុំប្រើ1ស្លាបព្រាបាយកន្លះហើយនេះជាអំបិលអំបិលនេះខ្ញុំប្រើចុងស្លាបព្រាកាហ្វេណាហើយស្ករសមួយស្លាបព្រាកន្លះហើយសណ្តែកដីនេះខ្ញុំដាក់ប៉ុណ្្នេះបងប្អូនចង់ដាក់តិចជាងនេះក៏បានច្រើនជាងនេះក៏បានតាមចំណង់ចំណូលចិត្តទេណាសណ្តែកដីនេះចាឥឡូវបងប្អូនខ្ញុំមកចាប់ដើមលាយសម្រាប់ស្រោចលើញ៉ាំយើងណាចាជាដំបូងខ្ញុំដាក់ខ្ទឹមសចូលហើយខ្ញុំចាក់ទឹកត្រីចានេះហើយខ្ញុំដាក់អំបិលចូលខ្ញុំដាក់ស្ករសចូលចាហើយខ្ញុំកូរវាទៅហើយខ្ញុំចាប់ដើមទៅបាច់ជីឆ្មាដាក់ចូលចាប្រឆ្មាអាស្រ័យលើតូចធំអ្នកទាំងអស់គ្នាប្រឆ្មាខ្ញុំរៀងធំអញ្ចឹងខ្ញុំប្រើមួយមកកណ្ដាលណាបានតែគាត់គ្នាព្រោះមើលតើបើសិនជាស្ទើរជូរឬក៏យ៉ាងណាអីចឹងយើងខយបន្តិចឬក៏ថែមបន្តិចទៅណាព្រោះថាព្រោះឆ្មាវាខុសៗគ្នាព្រោះឆ្មាខ្លះអត់សូវជូរតិចតិចចឹងណាចាអត់ទេអត់ទេចង់បន្ថែមម្ទេសចាំពេលហ្នឹងចាំដាក់ក៏បានណាយើងអាចចាប់ម្ទេសខ្លីៗតូចៗមកក៏ដាក់ពីលើក៏បានដែរសម្រាប់ខ្ញុំក៏ដាក់ឯម្ទេសចាខ្ញុំចូលវាលីសាប់សិនទៅhello
ើវាចាប់ផ្ដើមវាណាខ្ញុំចាប់ផ្ដើមយកនេះចាយកជ័យខ្ញុំហើយខ្ញុំដាក់សាច់ជូរចាហើយខ្ញុំចាប់ផ្ដើមមកចាក់ទឹកនេះចូលខ្ញុំចាក់ចូលទាំងអស់ណាអ្នកទាំងអស់គ្នាបើចង់ដាក់ការ៉ុតបន្តិចក៏បានដែរដាក់ការ៉ុតទៅឆ្នាំងនេះប៉ុន្តែខ្ញុំមិនទៅជួចចិត្តឥឡូវខ្ញុំមិនដាក់ណាចាខ្ញុំដាក់អំពិលទៅចាំឲ្យយើងច្របល់ជូរគ្នាសិនទៅបោចូលគ្នាបន្តិចទៅហើយចាំដាក់ជីចូលហើយនឹងស្រោចទៅចូលចាឥឡូវនេះខ្ញុំមកបន្ថែមជីចូលចាចាចាំជ្រោយតិចតិចទៅបាទបងប្អូនសម្រាប់ទៅចូលខ្ញុំជ្រោយវាបន្តិចទៀតណាចាឥឡូវងាយងាយយើងធ្វើញ៉ាំនៅផ្ទះអញ្ចឹងយើងមិនបាច់ដាក់ស្អីច្រើនអញ្ចឹងណាលក្ខណៈសាមញ្ញបំផុតចឹងខ្លះគេជួយចិតសាច់ជ្រូក3ជាន់ដាក់សាច់ជ្រូក3ជាន់ទៀតចឹងប៉ុន្តែខ្ញុំអត់ដាក់ខ្ញុំធ្វើរបៀបងាយងាយអញ្ចឹងចាឥឡូវរួចរាល់ហើយហើយយើងចង់បានម្ទេសអញ្ចឹងយើងបន្ថែមម្ទេសតិចតិចកាត់ចូលចិត្តទៅចាឬមួយក៏អ្នកខ្លះគេយកទៅបុកឲ្យម៉ត់ស្រាប់តែម្ដងជាមួយលីជាមួយទឹកត្រីអញ្ចឹងណាប៉ុន្តែខ្ញុំអត់ទេខ្ញុំដាក់អញ្ចឹងវិញណាចាគឺដូចចាចេះចារួចរាល់ហើយចាឥឡូវញ៉ាំតយងចេកយើងរួចរាល់ហើយណាហើយគ្រឿងផ្សំមិញដែលខ្ញុំផ្សំហ្នឹងគឺថាភ្លក់ទៅល្មមជូរល្មមឆ្ងាញ់ចាចាញ៉ាំតយងចេករបៀបងាយងាយសម្រាប់អ្នកផ្ទះដែលថាយើងរវល់ខ្លាំងអញ្ចឹងយើងអត់សូវប្រើគ្រឿងផ្សំច្រើនយើងធ្វើរបៀបហ្នឹងទៅលឿនណាចា